បាទសួស្តីក្មេងៗទាំងអស់គ្នាបាទនេះគឺជាកូមឆាណែលសម្រាប់ផ្លុំតែបងប្អូនបាទនៅតូចតូចចង់រៀនផ្លុំឬក៏រៀនបាទលេងបទចម្រៀងបាទដូច្នេះបងប្អូនអាចសរសេរនៅលើនេះបានឬក៏មានក្រដាស់យើងអាចសរសេរនៅលើក្រដាស់ហើយយកមកបិទបានហើយនៅខាងលើក៏គេដាក់សញ្ញាឲ្យដែរហ្វាលេខ4សុលលេខ5ឡាលេខ6ស៊ីលេខ7ដូលេខ1រេលេខ2មីលេខ3ហ្វាលេខ4សុលលេខ5ឡាលេខ6ស៊ីលេខ7ដូលេខ1រេលេខ2មីលេខ3ហ្វាលេខ4សុលលេខ5ឡាលេខ6ស៊ីលេខ7ដូលេខ1មានន័យថាហ្វានៅក្នុង keyboard នេះសម្រាប់ផ្លុំនេះមានហ្វា3នៅទីនេះមានហ្វា1ហើយកានេះហ្វា2មានខាងនេះហ្វាទាបខាងនេះហ្វាខ្ពស់ហើយខាងនេះហ្វាខ្ពស់នៅនេះគេមានបងលេខហ្វាលេខ4ខាងនេះហ្វាលេខ4ដែរតែហ្វានៅខ្ទង់ខ្ពស់ជាងសំឡេងខ្ពស់ជាងហើយនៅមុននឹងលេងបត់យើងត្រូវសេឧទាហរណ៍ថាដូដូលេខ1នៅកន្លែងនេះខ្ទង់ទាបអញ្ចឹងដូលេខនេះលេខ2អស់លេខ1ដូចគ្នាតែនៅខ្ពស់ហើយដូរមួយទៀតបាទដូរចុងក្រោយដូច្នេះបងប្អូនអាចសេបិទក្រដាស់ឬក៏សេហ្វឺតនៅលើ keyboard នេះដើម្បីងាយស្រួលចំណាំហើយខាងលើក៏គេមានបងលេខហ្វាសុលឡាដែរហើយចំណាំដូច្នេះខ្ញុំនឹងបង្រៀនបត់ទៅដល់បងប្អូនដែលចង់ចេះផ្លុំនិងចេះលេងបត់បាទដូច្នេះយើងផ្លុំអស្វាយចន្ទទីបត់ស្វាយចន្ទទីយើងលេងពី C ទៅពី C ទៅហើយលេងពីដងហើយដល់កន្លែងបនអស់ទេវតាពីដងនេះគ្នាបាទហើយចាំខ្ញុំសរសេរនឹងបងលេខបងលេខ2 C លេខ7ទៅបាទអញ្ចឹងបងប្អូនតាមដានអរគ្នាយើងដាក់វិញដៃគឺដៃញៀងបាទប៉ុណ្ណេះគឺចប់ដូច្នេះបងប្អូនអាចសេបាននៅលេខ7ស៊ីលេខ7មើលថា C 4ដង C លេខ7 4ដងអញ្ចឹងសូមបងប្អូនសេដាក់ C លេខ7 4ដងមកបាទបន្តមកយើងចុចទៀតអរ៉េតមករ៉េលេខ2ខាងលើណា
មក C C លេខ7មកឡាឡាលេខ6តមកសល់សល់លេខ5បាទអញ្ចឹងតមកមីសុលឡាស៊ីមីត្រូវលេខ3សុលលេខ5ឡាលេខ3អឺឡាលេខ6ឡាលេខ6ស៊ីលេខ7បាទដូច្នេះអសរយើងអសេររួចហើយបាទដូច្នេះយើងអសេរតាមបាទដូច្នេះអសរមួយវគ្គយើងបានចុចរួចហើយហើយបានសរសេររួចហើយបាទដូច្នេះអសរយើងបានអសេរមួយវគ្គហើយបាទដូច្នេះសូមចុចតាមអសរទាំងអស់គ្នាយើងចុច C 4ដង C 4ដងទៅមក Re C La Sol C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  Re C La Sol Mi Sol La C ហើយយើងផ្លុំមកបាទយើងចុចដូចនេះចំនួន2ដងចំនួន2ដងបន្ទាប់មកយើងទៅវគ្គបន្ទាប់បាទសូមមើលទាំងអស់គ្នាបាទយើងចុច2ដងដែរកន្លែងនេះណាដូច្នេះសំតទៅទៀតអញ្ចឹងបាទយើងសេកត់ចំណាំទុកកុំឲ្យភ្លេចបាទបន្ទាប់មកយើងចុចសល់លេខ5ហើយនឹងឡាឡា3ដងហើយនឹងស៊ីលេខ7និងឡាម្ដងបាទវគ្គបន្ទាប់នៅទីនេះបាទវគ្គបន្ទាប់ណាបាទបងប្អូនមើលទាំងអស់គ្នាបន្ទាប់ពីយើងបាទចុចតាមខាងនេះខាងលើនេះហើយនៅវគ្គបន្ទាប់ទៀតសុលឡាឡាឡាស៊ីឡាសុលមីសុលឡារេស៊ីឡាសុលសុលឡាឡាឡាស៊ីឡាសុលមីសុលឡារេស៊ីឡាសុលបាទដូច្នេះចុចទាំងអស់គ្នានេះគឺចប់បាទបត់អូស្វាយន្ទីដូច្នេះយើងលេងអូស្វាយន្ទី2 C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  Re Si La Sol Mi Sol La Si ម្ដងទៅមកម្ដងទៀត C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  Re Si La Sol Mi Sol La Si ទៅមក Sol La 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 Si La Sol Mi Sol LaRe Si La Sol Sol La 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 Si La Sol Mi Sol La
Re si la sol ba pi dong ni khni to mo chop tae mdong ba nak khni khnyom som leng oy bon bon mue mlang tiet bon bon dae rian nak ti 1 ti 2 ba chap dam បាទដូច្នេះបាទបទចម្រៀងអស្វ័យអន្តីរបស់បញ្ចប់មានការខុសឆ្គងបាទខ្វះខាតឬក៏ពិបិចឬលួចត្រង់ចំណុចណាមួយសូមអធិស្ឋានពីសំណាក់បាទក្មួយក្មួយបាទដែលរៀនហត្ថទី 1 ទី 2 ព្រមទាំងបាទលោកពូលោកមីទាំងអស់គ្នាផងដែរបាទសូមអរគុណបាទវីដេអូមានតែប៉ុណ្្នឹងបាទ